ចែខ្ញុំពិតជាចង់ប្រើឈុតមុខចែខ្លាំងណាស់ហើយចាំមិនទិញចង់ប្រើទិញប្រើតើគេលក់តើគាត់គង់តែទិញទេប៉ុន្តែប្តីមិនទាន់បើកលុយមិនមែនខ្ញុំសុំអើយបងបលោះសិនណាបើឥឡូវបងចាំបងចាំធ្វើឯកសារដាក់ជាមួយខាងតែមីគាឥឡូវមកបងបលោះបងបលោះណ៎មានអ្នកគ្រប់ត្រង់អញ្ចឹងបង 20,000 ណាបងស្អែក 20,000 ដូចឯកសារបងអើយឯកសារងាយងាយគាត់ថាបងថតស្រាតមកចំហខ្លួនផ្សាយពេកខ្ញុំតែប៉ុណ្ណឹងអត់មានអីទេបងធ្វើវីដេអូស្រាតមកចំហខ្លួនឲ្យផ្សាយចូលពេកខ្ញុំប៉ុណ្ណឹងបានទេខ្ញុំអត់ទៀនទាស្អីអតញ្ញាណបានសុភ័យគ្រូសាស្អីស្អីអូយឈឺក្បាលកូនចៅខ្ញុំវាមិនទទួលទេវាទទួលតែរូបស្រាតទេថតស្រាតមកចំហខ្លួនឲ្យផ្សាយចូលមកហើយស្អែកឡើងចាំយកឯវ៉ាន់ដាក់លេខដាក់លេខទូសັບទីតាំងហើយស្អែកចាំយកវ៉ាន់តាមបែនណានរៈបោះថាចុះតែអ្នកស្រាតខ្មៅកលីនខ្មៅជួមដុំដុំគ្នាខ្មៅកលីនបងលោសប៊ូលាបកលីនទៀតសប៊ូបកលីននោះសតិថ្ងៃហ្នឹងអត់លោឯងថ្ងៃហ្នឹងគឺឡាយបងលោចាសូមមួយឈុតណបានមួយឈុតទៀតបងធ្វើវីដេអូស្រាតមកចំហខ្លួនផ្សាយចូលពេកហើយដាក់លេខទូសັບទីតាំងស្អែកឡើងទទួលឯវ៉ាន់បងមួយថ្ងៃតែ 20,000 នេះលេខវាលុយនៅក្នុងពេកបងអូលើបានបាន3ឈុតអញអើយអញញ៉ាំលុះបាន3ឈុតវាមិនដែរម៉ាណាបងមលូសិតឲ្យគេថតស្រាតឲ្យយកតាក់ញ៉ាត់បានសុភ័យកំណត់សុភ័យគ្រូសាអីទេឲ្យគេថតស្រាតឲ្យជួបបើសិនជាអ៊ូទៅហោគេប៉ាន់ប៉ាន់ឆ្នាំទៅគិតមិនប៉ាន់ឆ្នាំប៉ាន់ទៅអានឹងរបស់គេតើស្អប់មែនតើបងឯងរបស់យើងប៉ាន់កធនឲ្យយើងចង់បានឆ្នាំទៀតអីទេយីពីក៏មានរឿងអីត្រូវសោចទេបងប្អូនអើយខ្ញុំសួរបងប្អូនតាមត្រង់មួយជីវិតហ្នឹងខ្ញុំបានប្តីខុសក៏បានប្តីត្រូវត្រូវតែណាស់ត្រូវហ៎រងថ្ងៃបានប្តីខុសក៏បានប្តីត្រូវនេះអ្នកដែលខុសគឺបងណាអឺអ្ហខុសខ្ញុំមិនខុសបងឯងវិញបងឯងក៏ទៅម៉ោង5ជាងខ្ញុំបច្ចុកបាយប្តីបច្ចុកអីហ៎អូយចាំកន្លែងអាសើបមកចាំម៉ោង5ខ្ញុំមិនបច្ចុកបាយបងឯងចាំកន្លែងអាសើបគាត់សើចហើយដាក់រូបបេះដូងនឹងគាត់ព្រមហើយនឹងគាត់ព្រមថតស្អាតហ្នឹងគាត់គាត់ចាញ់ខ្ញុំថាសើវវីដេអូទុកអស់អ្នកណាបងលុះហើយសើវវីដេអូទុកមួយថ្ងៃ 20,000 តាំងម៉ោង5ល្ងាចអត់ឃើញលុយផុសបឹកម៉ោងវេលុយគឺវេពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចម៉ោង5ល្ងាចអត់ឃើញលឹះតែម៉ានាទីផុសបឹកលើផេកដាំងមូដអត់បងលោះមួយថ្ងៃ 20,000 បូតមួយថ្ងៃ 50បូត50ដុល្លារទៀតអញដឹងថាលាយក៏ចំណេញទៅនេះអញនិយាយមែននិយាយបងប្អូនគាត់គិតទៅលេមក 60,000 គាត់បងគាត់ឲ្យបងប្អូនបង10ថ្ងៃអញ្ចឹងគាត់អាការឡើង14,000ណាណាឡើង14,000ហើយបើសិនជាបងឯងបងហ៊ូថ្ងៃហ៊ូម៉ោងហ៊ូពេលវេលាគេផុសរូបបងអើយទៅទិញអីបានទៅទិញលៀបទៅកុំទិញក្រុមហ៊ុនមីនឹងវេទនាណាចាំឲ្យកូនថតស្រាប់ចែយកចែឯងចែឯងយកអនាគតកូនមកលេងសើចហ្នឹងចែឯងយកអនាគតកូនមកលេងសើចហ្មងកូនចែឯងមានប្តីមានអីចែឯងគាត់ថតឲ្យកូនណាកូនគ្នាអត់ទាន់ដឹងអីណាហងយកអនាគតកូនមកលេងសើចហ្មងអូយថ្ងៃហ្នឹងបងប្អូនថ្ងៃហ្នឹងខ្មោចចូលប្តីចូលបើគេផុសកូនទៅកូនចែឯងរកសងសារលេខបានហើយចែចង់ស្អាតឲ្យកូនថតស្អាតឲ្យលាបស្អាតខ្លួនឯងទៅកំហោលើកូនហ្នឹងចេះតែអញ្ចឹងចែឯងមើលយើងលបងរបៀបលុយរាប់5 10រៀលវា 60,000 បងមិនឃើញព័ត៌មានគេចោះអត់ CEO ទៅទៀតលុយពីអតិជនគេទីទីតាំងតោតគេទៅទីញចាំអាពេលប្តីប្រពន្ធវាឈ្លោះគ្នាអត់ទេយាយហ្នឹងគាត់អាយុ56ហើយទៅទៀតទៅជិងអោមមកខែណាឲ្យអត់ហើយយាយនឹងក៏ថាថ្ងៃច័ន្ទអញចាំថ្ងៃច័ន្ទបានអញឲ្យអធិបានមកចង្អុលមុខអញចឹងណាដល់ពេលអញ្ចឹងគាត់មិនទាញតាំងតោដេញ CEO ហើយបងឯងហ៊ានដាក់បងមកលូងចាប់ហើយចាមែនតែខ្ញុំប្រងថាបង្កើតដោយសារសេដ្ឋកិច្ចយើងឥឡូវវាបាក់រលុយអញ្ចឹងយើងបង្កើតជាលក្ខណៈលុយរាប់លុបផលិតផល 60,000 យើងរាប់មួយថ្ងៃ 20,000 រាប់ដល់10ថ្ងៃបានហើយ10ថ្ងៃដាច់ថ្ងៃ 20,000 នឹងលៃលើមុខមកឈុត 60,000បងប្អូនស្គាល់ខ្ញុំមួយថ្ងៃ 20,000 មួយថ្ងៃ 20,000 20,000 20,000 10ថ្ងៃដាច់ហើយ2 4 20,000កាប្រាក់កា14,000អើយឈុតមក6-10គាត់កាប្រាក់6-10,000ហើយអូបងប្អូនបងកលៀបទៅកុំតាមអាប៉ិនេះអីបងឯងកុំនិយាយ
នេះនិយាយឲ្យទៀងត្រង់តិចយើងកំពុងតែពិការ3ថ្ងៃ3ថ្ងៃ60000ចា3ចា3ថ្ងៃ60000អានឹងថ្លៃដើមហើយអឺនៅសល់7ណប់អើនៅសល់7ថ្ងៃទៀតអានឹងថ្លៃការបងខាងតិចអីគេបងអត់ស្គាល់អីគេបងអានមិនរួចទេកំរងអើយកំរងកំរងអូនខំរិនអខំមិនឲ្យត្រូវអក្ខរាវិរុទ្ធតិចបងឯនឹងអូនចុកឃ្លីកម៉ែបងកាត់បងហ្នឹងបោះវាកើតតែកលិតនោះនេះវាមិនដែរកើតនៅហ្នឹងទេបោះយើងហ្នឹងហើយវាកើតនៅកន្លែងនោះកន្លែងអត់របបមកអូនឆ្ងល់ថាបានបោះវាចុចចិត្តទៅបោះទៅគូតចឹងកន្លែងនោះវានៅកលិតហាប់ហាប់គ្មានតែអូនស្រួលវាដេកលក់ស្រួលនៅក្រៅទីខ្វាច់ខ្វាយខ្វាច់ខ្វាយវានៅកលិតនោះមានអាខ្វាច់ខ្វាយខ្វាច់ខ្វាយវាមកអើយកុំសើជឿប្តីខ្ញុំពេកប្តីខ្ញុំអុកអុកអុកបែកភីណែអីស្មានបែកបងអញបែកនោះបុកសោះអូយអញចាំនិយាយទៅសោចលិចនោមលើអាគ្និកគេក៏ប៉ុកទៅទឹកនោមបងប្អូនលិចនោមដាក់ខោលហើយចែខ្ញុំយកមកសើមឈុតអឺនឹងស្អែកធ្វើឯកសារពើឯកធ្វើឯកសារអាគ្និករៀបចំឯកសារបងលួសមួយមកឈុតក៏យកមួយ60000ការ140000ហ្នឹងមិនបាច់ទេបងមិនបាច់លៀបទេជឺខ្ញុំអីគេអាខាងគិញមិនអាខាងតិចប៊ូហើយគិញខាងតអ៊ីតិងើទិញខានខានទិញយូរហើយក៏ចង់និយាយចឹងណាអូចង់ធ្វើឯកសារបងលោះហ៎បាន2ហើយណាបាន2និយាយរូបយើងមួយថ្ងៃយើងលក់បានប្រហែល50នាក់បានហើយដូចអីមើលមើលកុនដូចសិន50នាក់មួយថ្ងៃម្នាក់200002 5ដង10អញ្ចឹងបានបលៀនមួយថ្ងៃក៏គេបងឲ្យយើងបានបលៀនដែរអញ្ចឹងវាចាបងម៉ៃអាយុច្រើនជាងប្អូនម៉េះតែនៅស្អាតជាងប្អូនខ្ញុំ31ខ្លួនរៀបលេលៀបប្រសើរនិយាយពីរូបរបស់របស់ខ្ញង់រហូតវាមិនបងឯងតែលៀបស្អីផងវាមិនស្អាតបើមីធ្វើខ្លួនចុកអីហុយលឺគាត់និយាយអត់ពេលនិយាយពីខាត់បក់ខាត់បក់ខាត់បក់ជីងញញលើអស់ស្បែកឥឡូវលែងមានអីបក់ប្រលត់ដោយកែបចឹងអូយអញហើយអញស្លាញ់មកទៅ52ហើយកូនម៉ែហ្នឹងប្រហែលម៉ែខ្ញុំហ្នឹងត្រូវឥឡូវសុំ200មកម៉ែបងអូនបងអូនបងអូនម៉ែ4ឆ្នាំម៉ែខ្ញុំដាច់លុយហើយម៉ែញ៉ា200កូនចៃលេខហ្នឹងលើផេងលេខ010 7523តែមកលេខកូនអឺអត់លុយគាត់ថាអត់លុយបងមលួរាប់អីគេដាក់លុយរាប់គាត់មានកូនមានអីខ្ញុំបងមលួ1លោអឺ1លោ40មលោមលោមួយថ្ងៃ20000តើតើ20ថ្ងៃបានដាច់20ថ្ងៃដាច់មឡូ20ថ្ងៃចែខ្ញុំទិញមែនខ្ញុំមិនដែរនិយាយលេងទេតែខ្ញុំដាក់ឲ្យខ្ញុំមួយឈុតមកស្អែកខ្ញុំវេលុយឲ្យព្រឹកឆាតចូលពេកទៅវេតា20000មកហើយមួយថ្ងៃ20000មានឯកសារបងលោះចាំផ្ញើតាមឆាតទៅឲ្យឆាតចូលពេកទៅប្រាប់ថាអឺឆាតចូលពេកទៅប្រាប់បុកលឹកខ្ញុំថាចង់បងលោះលេលាក់មុខគាត់ថាមួយថ្ងៃ20000អញ្ចឹងអូនឯងផ្ញើ20000មួយថ្ងៃហ្នឹងស្អែកចាំផ្ញើ20000ទៀតហើយអូនឯងជិះបងអូនឯងផ្ញើមួយថ្ងៃ20000អញ្ចឹងប៉ះអត់ខឹងទេព្រោះអីអានេះវាអស់លុយតិចតិចប៉ះអត់ខឹងទេហើយបងឯងផ្ញើម្ដង60000អស់លុយច្រើនអាចនឹងប៉ះខឹងចេះមែនណាជម្រើសបងគឺល្អអូនឯងធ្វើអញ្ចឹងប៉ះអត់ខឹងហើយប៉ះសบายទៀតមួយថ្ងៃតែ20000មានអស់លុយច្រើនណាចែលុយអីគេថាបងលួសលេមមុខឈុតចែទៅវត្តហ្នឹងកាត់នៅណាយាយអនឡាញសាក់អូសៃកណោអីឲ្យមិនទៅរត់ទិញចាំបាច់ចាស៊ូបងប្អូនអើយខ្ញុំសុំលើកដៃសុភាហាកុំប្រកែកប្រកាន់គាត់អីសំដីគាត់តែប៉ុណ្្នឹងទេបងចាបងឯងឃើញអត់សំបីតែដឹកទឹកដូងក៏គេបញ្ចុកដែរបងឯងឃើញអត់នេះអូប៉ាគេប៉ាគេអញខ្ញុំចូលវិញស្អប់មែនតាគាត់តែរបស់ស្នេហ៍ខ្លួនឯងរំអខ្លួនឯងអូនឯងចាំបាច់ស៊ូគេបើអូនឯងទៅផ្សារអូស័យខ្វះតែអូឡាំពិចក្បាលអូស័យក្បាលនេះហើយទៅហាងណាក៏គេមានលក់ដែរអញក៏ត្រាក់ពងដាច់ឡើយម៉ាក់អីចង់បានណាប៊ីកានីចង់បានអត់មានទេបងឈុតតែខ្ញុំពេលអត់មានលក់នៅលើទីសាទេខ្ញុំកាត់អនឡាញខ្ញុំកាត់អូយគេកាត់លក់ហ្នឹងអីខ្ញុំតែជឿអត់មានទេសម័យនេះអត់មានទេបងខ្ញុំកាត់សម័យអ្នកលក់ខ្ញុំកាត់ពីទឹកខ្មៅមកបងអូស័យអូឡាំពិកអត់មានទេអញ្ចឹងអញគាត់ស៊ូខ្ញុំមកមានតែឈុតផ្សេងផ្សេងអូយឥឡូវខ្ញុំកាត់3ឈុតទៀតឯងនោះខ្ញុំកាត់ពីខាត់កណ្ដាលមកអត់បានយកឯនេះអត់បានបាញ់លុយគេនេះហើយអត់មានអ្នកពាក្យអីអូ
ើមាសហើយពើនិយាយចេញមកចឹងបានគាត់ស៊ូគាត់ដើរអូស្អីអូឡាំពិកអត់មាននឹងអីបានគាត់ស៊ូសំដីបងអញក៏អាក្រក់អាក្រៃណាចឹងបានគ្មានហ្វេនគ្មានអីគេចូលចិត្តអាណិតស្រឡាញ់ហ្នឹងរងថ្ងៃបើសិនគ្មានអ្នកអាណិតស្រឡាញ់ទៅឡាយឡាយឆ្ងាយបើខ្ញុំមើលគេលុះអត់មានម៉ូតហ្នឹងផងហ្នឹងហីគាត់និយាយចឹងត្រូវគ្មានទេគ្មានទេណាប់ចិត្តអញផ្ញើលុយឲ្យបងបងកំងតាមហើយឈុតដែលបងពាក់ហ្នឹងមកឈុតតែ28រៀលឯអូនថាញ៉ៅលុយមកឲ្យបងបងកំងតាមនេះឲ្យបើណៅបើណៅអីកោ